Ok, xuân xóa có một căn pay samanu.com thay này nhóm nhé bị learns to delete delete some virus from your software. Ngày mốt nhóm nhé bị build software rồi có build program đặt luôn ai nữa. Program nào để thua luôn ai nữa, rì chấm ra program nào để nông luôn ai bằng cách bán mật tập hiệp program na để nong khuôn ai bằng cách bán sổ cổ phiếu đó program na để nong khuôn ai miễn trợ sản phẩm miễn lợi miễn cả biết tầm khán cái này dùng set program program nó cứ khi ông tiếp tục năng tầm loạn mình nói thật tầm loạn mình đâu dương mình đâu khác tầm loạn bấm plan pe về lý tầm loạn bấm plan lợi cả nên tầm loạn để thua ở khuôn ai xoay bằng nhà rồi còn tầm loạn ở khuôn ai chỉ mình đâu cầm xa tầm lọ khuôn anh chưa mà nuốt đáy mình bàn cả thơ rương đã ấp bây giờ xâm ra khuôn anh nè hơi dương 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 cái này dương set program hả đây nhóm điệu rộng mạnh nâng vì thôi dương nó chưa vượt vào dương nó vì tớ chỉ chưa vượt mũi đáy lòng bạc ok nhưng chẳng dương thử set program mũi đáy thử ở chưa vượt dương bọn các bạn tùm nhẹ tùm nào đó chưa vượt dương đại ai miễn sục đại miễn sục việc đó chưa vượt dương đại ai bọn các bạn tùm nấu chưa vượt dương bộ pin tại đó sẽ số mà nó rì rì nó không trả chuột vào dương nhớ thứ hai ní dương xe tầm loạt mình này thà dương dương bằng cái ban tầm loạt rồi coi dương bằng cái ban program này là để computer dương như na cái này dương bằng miền program là o chứ computer dương nó mới tới thà là o mà đã lươn rồi cô nhưng người ta vì là ha dương pin chất năng cao para computer dương để mà đó ok chứ là program o nó we can ai dùng prơi cho mùi nâng internet dùng prơi mùi internet we nâng nghi nâng xlong mê rô ca computer dương nghi nâng xlong mê rô từ tam ở cam vị thi mùi mùi program mùi mùi rồi bọc computer nâng chẳng vì ai thử ói computer dương ra ạ ra uul rư có computer dương prơi ca lên cơn ai cả xa mùi chân nguồn prơi ca lên cơn ní chì bà nhà hà nông khu lùn dương cơ đôi kênh đài cả nai dương miên tùm lọp lọ bật mẹn Obama hà nhưng mà tôi thấy dương miên tùm lọp thà dương an sẽ phơi bị chạm thằng ngày dương miên tùm lọp an sẽ phơi bị chạm thằng ngày sắp tới miên nên nam mà nét mong gì bảo dương thằng ô ai an sẽ phơi bàn xí ấy ai an sẽ phơi nông viên bị dội sẽ thấy ác miên bàn thì ca miên bàn gì ấy thế ai an sẽ phơi nâng vì mình ngoan mà chỉ vượt nâng trừ thà thế nhưng chẳng hạn này cái hào thành đi cái tiếu nữa cứ chiều mấy rốt mũi đàn đang chlon chỉ vượt vào dương cái tha chăm thả rô nè đất nôm tầng ọc cứ chìa mình nụ đại án sắp hờ rô nè khlang khlang tầng ọc cứ chìa mình nụ đại án sắp hờ mình nụ đại miên bà nha mình nụ đại đại bụ cây cứ không sắp hờ cứ án sắp hờ dân cả nà kinh dây máu thả án sắp hờ không bị giấu chả nó chìa vay ra là để chọn dương thức ai nên thua ở dương chúc chúc miên tùm lọt mũi để thua ở khuôn ai đi chùm ra nắng thua ở dương nắng khôi computer rồi có khôi khuôn brand khôi ca kết vào dương vì thế này dương từ lúc away dương từ lúc away đi kênh dây mình là negative idea negative idea that make our problem to our life mình nói thật lúc à phía bảo vệ chúng mình nâng chào là ồ lúc à phía bảo vệ chúng mình nâng chào là ồ ồ mà ta nhạc ta ngày nhạc sài ai mình ai khai tự chiên nhạc miên này mình ai khai tự chiên nhạc đực nguồn ai chú vật ai nguồn của mình này cũng nở đấy đấy lúc áp bị ở nâng chào là thế lúc áp bị thả ai nâng khuyên bàn cả ấy I am a person nhưng người thân dị đặc luôn ai thả I am a person who can help many people nhưng cứ chú mình nhạc đã chúi mình nụ rộp rồi nhẹ bàn khi nhóm mình mình chỉ mình nụ cầm xa khi nhóm mình chỉ mình nụ ấn khi nhóm mình chỉ mình nụ mình xa khi nhóm mình chỉ mình nụ đại bấm plan nhận được tay thì chẳng hạn nó vi chiếc program là bỏ dương cái này dương set program nó cho mà chẳng delete away đấy mình thấy thà lúc cho là away đấy chỉ negative để kiện gì mà dương lúc cho nhà away đấy chỉ negative để kiện gì mà dương chẳng hạn suy ra tớ mình là quay để ai bằng plan dương bán mình quay để ai bằng plan dương bán nó về thì dương lúc mê rốt để chọn một lưu software nào mà dương mình này thật lúc mê rốt
លុបគំនិតអវិជ្ជមានដែលឆ្លងមកក្នុងទម្លាប់ល្អរបស់យើងទម្លាប់ដែលនាំឲ្យយើងបានជួបយ៉ាងនិយាយថាជីវិតរបស់យើងរស់នៅក្នុងក្តីប្រោប្រសើរទម្លាប់ដែលនាំឲ្យយើងនឹងមានសេចក្តីថ្លៃថ្នូរសមសួនជាមនុស្សអញ្ចឹងលុបអស់លុបអស់ឲ្យតែណាឆ្លងណាយើងមិនមែនរស់នៅក្នុងដូចថាយើងមានទម្លាប់ចែករំលែកមានន័យថាចែករំលែកហ្នឹងចង់ចែករំលែកជារឿងមួយដែលត្រឹមត្រូវអូអែងចែករំលែកចឹងយ៉ាក្រលហាមយ៉ាអីណាត្រូវពេលខ្លះយើងឲ្យទៅឲ្យយើងធ្វើប៉ុនម៉ែក៏ប៉ុន្តែវាឲ្យទីធាត់យើងចាំចោលឬក៏យើងចាំពោះវែកឬក៏យើងចាំខ្លាហ្នឹងវាជាបញ្ហាប៉ុន្តែបើយើងជួយមនុស្សដើម្បីឲ្យមានការរីកចម្រើននោះគឺជារឿងត្រឹមត្រូវដែលយើងត្រូវធ្វើនេះគឺជាទម្លាប់ល្អរបស់យើងយើងអាចបៀលនៅទំនាក់ទំនងបៀលនៅសុភមង្គលរបស់យើងបៀលនៅអវ័យមានតែកសាងនៅអវ័យដែលជាសេចក្តីប្រាថ្នារបស់មនុស្សគ្រប់គ្នាចង់បានសេចក្តីសុខអូខេអញ្ចឹងថ្ងៃនេះឲ្យយើង learn មានន័យថាយើងរៀនរាល់ភាពអវិជ្ជមានទាំងអស់ដែលឆ្លងមកខ្លួនរបស់យើងមិនថាយើងជាមនុស្សជួយចិត្តពេលគេនិយាយជួយចិត្តស្ដាប់អ្នកដទៃនិយាយជួយចិត្តស្ដាប់អ្នកដទៃនិយាយពេលគេនិយាយហើយថាស្ដាប់បានស៊ីអើត្រូវហើយស្ដាប់បានបានស៊ីឯងក៏មិនតែស្ដាប់ទៅយើងអាចដឹងព័ត៌មានយើងអាចយល់ពីអ្វីផ្សេងផ្សេងយើងជួយចិត្តស្ដាប់ព័ត៌មានស្ដាប់អ្នកនយោបាយនិយាយថាអ្នកនយោបាយនេះបែបនេះអ្នកនយោបាយនោះបែបនេះអញ្ចឹងយើងស្ដាប់ទៅហើយអ្នកខ្លះក៏មិនដឹងអូឯងស្ដាប់បានស៊ីអូដើរលេងវិញណាគ្នាវាធ្វើកាលណាយើងស្ដាប់វាផ្ដល់នូវចំណេះដឹងរបស់យើងផ្ដល់នូវការគិតរបស់យើងអញ្ចឹងកាលណាគេបបួលយើងទៅដើរលេងនឹងហើយជាភាពអវិមែនថាយើងមែនថាយើងមិនដើរលេងទេគាត់ថាកាលណាយើងដើរលេងពេកវានាំឲ្យបាត់នូវឱកាសរបស់ខ្លួនឯងព្រោះថាវានឹងបំផ្លាញជីវិតរបស់យើងវាខាតពេលវេលារបស់យើងថា time is money when you lose your time you lose your money អញ្ចឹងពេលវេលាគឺជាមាសប្រាក់កាលណាយើងបាត់បង់ពេលវេលាយើងបាត់បង់មាសប្រាក់អញ្ចឹងធ្វើរឿងដែលមានប្រយោជន៍ដើម្បីឲ្យខ្លួនឯងតែធ្វើរឿងដែលមានប្រយោជន៍សម្រាប់ខ្លួនឯងយើងមិនមែនព្យាយាមធ្វើដើម្បីអ្នកធ្វើដើម្បីអ្នកដទៃយ៉ាងម៉េចបើយើងខ្សោយយើងជួយគេមិនកើតអញ្ចឹងយើងត្រូវវិលខ្លួនឯងណាគ្មាននរណាម្នាក់អាចទទួលខុសត្រូវចំពោះជីវិតរបស់យើងបានទេគ្មាននរណាម្នាក់ទោះបីជាឪពុកម្ដាយយើងមានលុយទោះបីជាអ្នកណាក៏ដោយក៏មិនអាចជួយយើងឲ្យមានសេចក្តីសុខក្រៅតែពីខ្លួនឯងដែរក្រៅតែពីខ្លួនឯងដែរអញ្ចឹងហើយបានប្រពុតព្រះអង្គមានទូមានទូថាអត្តហិអត្តណោនិថោមានន័យថាខ្លួនទីពឹងខ្លួនហ្នឹងមិនមែនមានន័យថាឲ្យយើងហ្នឹងជាមនុស្សអាត្មានិយមឯងអ្នកខ្លះយកអាទ្រឹស្ដីហ្នឹងដើម្បីបង្កើតភាពអាត្មានិយមរបស់ខ្លួនឯងគឺចង្រៃមែនតែនចង្រៃណាកណ្ដាលមនុស្សអាត្មានិយមហើយវាបំផ្លាញគេបំផ្លាញឯងវាសុខចិត្តយកផ្ទះលួចរួយយ៉ាងណាយកឈើផ្ទះគេហ្នឹងលួចឈើយកផ្ទះគេហ្នឹងមកដុតស្ងោពងមានវាអាហ្នឹងមនុស្សហ្នឹងចង្អាយកណ្ដាលយើងគិតពីអបតខ្លួនហ៎អញ្ចឹងត្រូវពិចារណាកណ្ដាលយើងមានទម្លាប់ល្អហើយទម្លាប់ណាត្រូវគិតថាទម្លាប់ណាទម្លាប់ដែលខ្ញុំរកឃើញល្អល្អគឺទម្លាប់និយាយល្អទម្លាប់អានសិភៅទម្លាប់សរសេរទម្លាប់សរសេរឲ្យបានល្អទម្លាប់គិតគឺសិតតែយើងត្រូវតែបង្កើតទម្លាប់ល្អល្អជាទម្លាប់ស្រាវជ្រាវទម្លាប់ស្រាវជ្រាវមានន័យថារកអ្វីដែលធ្វើខ្លួនឯងរីកចម្រើនអានោះសិតទម្លាប់ល្អល្អដែលធ្វើជីវិតរបស់យើងនឹងវាចង់និយាយថាបំពេញទៅដល់ចំណេះវិជ្ជាគេណាយើងមានចំណេះវិជ្ជាយើងធ្វើអីក៏បានដែរមានគំនិតហើយយើងធ្វើអីក៏បានដែរអញ្ចឹងយើងត្រូវចាំអាហ្នឹងធ្វើស្ដីវាហ្នឹងថាបើគ្មានគំនិតទេអ្នកឯងទៅធ្វើអីកើតបើអត់មានគំនិតផងហ្នឹងខ្ញុំតោះថាចង់រស់លុយតាមអនឡាញចង់រស់លុយតាមអនឡាញជួយយើងអត់មានគំនិតរស់លុយអនឡាញផងដូចយើងធ្វើកើតអត់ difficult upset មានន័យថាពិបាកអស់សង្ឃឹមណានេះអញ្ចឹងសំខាន់ណាគំនិតអញ្ចឹងយើងត្រូវប្រមូលអីទៅរកធ្វើម៉េចក៏ដោយឲ្យខ្លួនឯងមានគំនិតធ្វើម៉េចឲ្យខ្លួនឯងស្គាល់អ្នកដទៃធ្វើម៉េចឲ្យខ្លួនឯងមានអាហារល្អសម្រាប់សុខភាពរបស់ខ្លួនឯងអូខេអញ្ចឹងពេលណាគេក៏ដោយកាលណាយើង build program មានន័យថា build program ឬក៏យើងបង្កើតទម្លាប់ល្អហើយក
កាលណាមានអ្នកផ្សេងមកចង់បំផ្លាញទម្លាប់ល្អរបស់យើងលុបវាចោលណាលុបវាចោលនៅក្នុងលោកនេះណាអ្នកខ្លះក៏ថាខ្លាចបាត់បង់មិត្តភ័ក្តិប៉ុន្តែបើមិត្តភ័ក្តិណានាំឲ្យយើងទៅអន្តរាយគួរតែបោះចោលទៅគួរតែបោះចោលហ្នឹងមិនមែនថាយើងមិនស្ដាយមិត្តភ័ក្តិទេគ្រាន់តែថាធ្វើម៉េចបើមិត្តភ័ក្តិมันអាចឲ្យយើងនឹងរីចម្រើនផងហ្នឹងសួរថាតើយើងទៅនៅទៅអីអ្នកនេះយើងអាច delete ចោលបាន delete គេថា the power of deletion លុបវាចោលវាជារឿងមួយដែរសំខាន់សម្រាប់យើងអូខេអញ្ចឹងអូមកថាមួយទៀតយើងមានគោលដៅមួយច្បាស់លាស់យើងមានរូបភាពមួយថាយើងចង់ធ្វើជាអីមួយច្បាស់លាស់ស្រាប់តែមានអារម្មណ៍មួយថាមានអារម្មណ៍មួយថាអូយអញធ្វើអត់កើតទេអញធ្វើអត់កើតទេយ៉ាងនិយាយអញ្ចឹងណាលុបចោលអារម្មណ៍ដែលថាខ្លួនឯងធ្វើមិនកើតហ្នឹងចោលលុបចោលហ្មងអញត្រូវតែធ្វើបានឬក៏អញតាំងនិយាយថា be strong enough អញ្ចឹងលុបភាពអវិជ្ជមាន learn to look ភាពអវិជ្ជមានលុបភាពអវិជ្ជមានរបស់ខ្លួនឯងរបស់ខ្លួនឯងឬក៏របស់អ្នកដទៃដែលដាក់ឲ្យយើងអូខេគឺ set that's it យើងនឹងរស់នៅក្នុងជីវិតមួយដែលមានទំនាក់ទំនងល្អរស់ក្នុងជីវិតមួយដែលមានសុខភាពល្អរស់ក្នុងជីវិតមួយដែលយើងនិយាយថាប្រកាសហូរចូលជារៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំសរុបមកថាទីមួយយើង build software មានន័យថាដាក់នៅក្នុងកុំព្យូទ័ររបស់យើងហ៎អញ្ចឹងយើង build ទម្លាប់ល្អដាក់នៅក្នុងជីវិតរបស់យើងដាក់ឲ្យខ្លួនឯងធ្វើទម្លាប់គិតទម្លាប់ដេកទម្លាប់ញ៉ាំទម្លាប់ទំនាក់ទំនងសិតទម្លាប់និយាយសិតតែល្អល្អទាំងអស់សិតតែល្អល្អទាំងអស់អញ្ចឹងយើង build វាទៅក្នុងខ្លួនរបស់យើងធម្មតាយើងដាក់របស់ល្អខ្លួនយើងវាល្អហើយធម្មតាទេតែយើងដាក់របស់អាក្រក់ចូលក្នុងខ្លួនហើយវាមុខតែអាក្រក់ហើយណាវាមុខតែអាក្រក់ហើយអញ្ចឹងសំខាន់ណាស់យើងដាក់របស់ល្អចូលក្នុងខ្លួនវាមុខតែរបស់ល្អចេញមកក្រៅវិញហើយដាក់របស់ល្អក្នុងខ្លួនអូខេបន្ទាប់មកវានឹងមានមេរោគឆ្លងមកយើងហើយដូចថាអ្នកខ្លះប្រអាប់យើងអញ្ចឹងណាអូហើយនេះគ្មានបានជាការស្អីទេអ្នកខ្លះប្រអាប់យើងអញ្ចឹង No I have to prove មានន័យថាយើងត្រូវតែបង្ហាញថាយើងជាមនុស្សដែលបានប្រយោជន៍ជួយអ្នកដទៃយើងមិនមែនជាមនុស្សដែលមិនបានការដោយអាម្នាក់នឹងនិយាយទេថាហែងស្ដាប់បានស៊ីហែងអានបានស៊ីហែងអានបានស៊ីត្រូវហើយអានវាមិនបានស៊ីទេស្ដាប់ក៏វាមិនបានស៊ីដែរគ្រាន់តែថាស្ដាប់វាជួយចំណេះដឹងកាលណាយើងមានចំណេះដឹងយើងរកយកអាចំណេះដឹងហ្នឹងទៅរកស៊ីណាអាហ្នឹងដែលយើងត្រូវតែធ្វើឲ្យបានត្រូវតែធ្វើឲ្យបានគ្រប់គ្នាត្រូវតែធ្វើឲ្យបានអីអញ្ចឹងយើងដាក់ទម្លាប់ល្អនៅក្នុងខ្លួនបន្ទាប់មកកាលណាមានមេរោគអវិជ្ជមានមកលុបវាចោលលុបវាចោលកុំខ្វាយឆាកជីវិតយើងគឺតែប៉ុណ្ណឹងគង់តែងាប់ដូចគ្នាទេអញ្ចឹងអ្វីដែលអវិជ្ជមានហ្នឹងលុបវាចោលគង់តែងាប់ទេតែបើយើងរស់នៅជាមួយនឹងភាពល្អវិញវាប្រសើរសម្រាប់ជីវិតរបស់យើងត្រូវពីឥឡូវត្រូវទៅអនាគតអូខេអញ្ចឹងខ្ញុំមានគំនិតចុងក្រោយមួយគឺថាចង់ធ្វើអីក៏ដោយត្រូវមានគំនិតមិនខាតត្រូវមានគំនិតដូច្នោះ the more you learn the more you earn okay មានណារៀនប្រឹងរៀនយើងនឹងបង្កើនប្រាក់ចំណូលបន្ថែមទៀតអញ្ចឹងជួបគ្នាឱកាសក្រោយជួបគ្នាប៉ុណ្ណឹង okay bye bye សុខសប្បាយ